ជាបឋមខ្ញុំបករណាសូមអង្គាយថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ក្រៃលែងសូមអង្គាយថ្វាយបង្គំចំពោះព្រះសង្ឃសាវកដែលគង់នៅក្នុងសាសនាមណ្ឌលគ្រប់គ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំព្រះព្រះធម្មវិជាមេតាផាឡាវទំសឿតពគ្រូចៅអនិកចៅអតិការវត្តនិកុលតវណ្ណកុលតតឹងសូមក្រាបថ្វាយបង្គំព្រះមង្គលសទ្ធាកងណាមនីព្រះគ្រូចៅអតិការវត្តចំពើមាសជាទីគោរពចិករៈនិងសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់ដែលមានប្រវត្តិមាននៅក្នុងបន្ទប់ផ្សាយ3ព្រះអង្គគឺមានព្រះមហាព្រហ្មចុតោគង់ផែងព្រះមហាចយៈបន្តិបណ្ឌិតតោលៀងសវណ្ណនិងប្រគុណម្ចាស់វណ្ណាជាការីនៅក្នុងការផ្សាយក្នុងឱកាសនេះទៀតណាសូមក្រាបថ្វាយបង្គំសូមជម្រាបសួរដល់សាវនជនគ្រប់រូបដែលបានតាមដានស្ដាប់និងទេសនាកម្មវិធីស្ត្រីនឹងចំណេះដឹងនៅក្នុងឱកាសនេះទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីគោរពរាប់អានណាថ្ងៃនេះគឺជាថ្ងៃពុទ្ធពីកើតខែផុត្របុត្រឆ្នាំរកាពុទ្ធសករាជ2561ត្រូវនៅថ្ងៃទីមាណុមចាស់ទី23ទី23ខែ8ឆ្នាំ2017កាលណាដាច់ខែស្រាប់មួយទៀតហើយកញ្ចាចូលដល់ខែអាសាឍស្រាប់ផុត្របុត្រផតបត់ដូចទៅអសុចអសុចអីទៅកដឹកផងមិនជិះម៉ូតូមកចេះនឹកឃើញថាអីពុតទៀតអីពុតថ្ងៃមុនសោះឥឡូវពុតទៀតអីច័ន្ទគារពុតបោះសុកសៅអាទិត្យច័ន្ទគារពុតបោះសុកសៅអាទិត្យនឹងដូចជាលឿនអើយលឿនអីតែមកផ្លែតសោះមកផ្លែតដល់មកផ្លែតដល់ផ្លែតដល់ពេលវេលានឹងដូចជាថ្មិចបើកថ្មិចបើកមួយថ្ងៃកន្លងទៅមួយខែកន្លងទៅមួយឆ្នាំកន្លងទៅដូចជាសម្លឹងទៅក្រោយវិញដូចមួយថ្ងៃនោះសោះកាលពីជាង10ឆ្នាំមុនជួបគុណចាស់ដបងនិមន្តមកចូលរួមកម្មវិធីសន្តិនិធននៅនីតិស្មយពុទ្ធសាសនាហ្នឹង2009ឥឡូវនេះ2017 8ឆ្នាំហើយដូចជាឆាប់សោះឥឡូវនេះសិតចម្រើនវ័យរៀងខ្លួនបើនិយាយពីរឿងថាចាស់ហ្នឹងចាស់តាំងពីបដិសន្ធិមកយើងចេះថានៅក្មេងតាមការពិតហ្នឹងចេះចាស់តិញដងខ្ញុំកណា61ឆ្នាំកន្លងទៅលោកម្ចាស់37 38អីកន្លងទៅអស់ណាដល់ទេបងនោះមកដល់37លោកម្ចាស់36ឯង36ហើយមិនតិចទេពាក់កដាលចិត្តពាក់កដាលអាយុជីវិតអាយុខៃហើយដូច្នេះឃើញថាពេលវេលាចេះតែរំកិលទៅមុខជីវិតនឹងវាចេះតែខើចទៅខ្ញុំកណាចេះពិចារណាថាជីវិតនឹងដូចការយល់សពមិនលំចាស់ចេះគិតជនកាអង្គុយអង្គុយគិតពិចារណាទៅតែដូចយល់សពអញ្ចឹងហេតុអីបានថាដូចយល់សពពីព្រោះបើយើងគិតមើលតើឥឡូវនេះយើងមិនបាច់ចាំគិតទៅដល់ម្សិលមិញម្សិលថ្ងៃគាត់នេះពីព្រឹកមិញមកដល់ឥឡូវនេះបើយើងបិទភ្នែកទៅថាព្រលឹមឡើងព្រឹកមិញហ្នឹងយើងធ្វើអីខ្លះ
មុននឹងបន្តិចលោកម្ចាស់ផងមិញមុននឹងបន្តិចលោកម្ចាស់ឆាន់យាយគូខ្លាយទៅជាអតីតកាលអស់ហើយដូចយល់សពអញ្ចឹងមិនចាស់ដូចយល់សពតែអត់តែតែប្រកាន់តែយើងនឹកឃើញដឹងមែនប៉ុន្តែបើឲ្យច្បាស់ប្រកាសដូចនេះអាកំពុងប្រកាសកំផ្នែកឃើញកំពុងបច្ចុប្បន្ននោះបានច្បាស់ហ្មងប៉ុន្តែដល់អាកាលកន្លងទៅនោះដូចយល់សពហើយអនាគតនោះក៏លើសពីការយល់សពទេដល់នឹកមិនឃើញថាមានអីកើតឡើងទេព្រោះវាអត់ទាន់មានហេតុអីណាកើតឡើងគាត់តែយើងអាចគិតបានចឹងអតីតកាលដែលកន្លងទៅហើយនៅកិច្ចការងារណាដែលយើងបានធ្វើដែលយើងបានបំពេញដែលយើងបានប្រព្រឹត្តរួចហើយនោះបើសិនជាអំពើល្អយើងក៏បីត្រូវតែបន្តធ្វើតទៅមុខទៀតឲ្យវាកាន់តែចម្រើនឡើងចម្រើនឡើងថែរក្សាកុំឲ្យវាបាត់បង់ហើយប្រឹងធ្វើបន្តឲ្យរឿងរ៉ាវណាដែលកន្លងមកជួបរឿងមិនល្អអីយ៉ាងណាយ៉ាងណារឿងមិនសប្បាយចិត្តកើតទុក្ខព្រាត់ប្រាសនិរិះឬក៏បាត់បង់ទ្រព្យសម្បត្តិអីឈឺថ្កាត់មានគេនិន្ទាឈ្នាននេះថាឲ្យយ៉ាងម៉េចយ៉ាងម៉េចនោះវាជាអតីតកន្លងទៅហើយឬក៏យើងធ្វើនៅកំហុសឯណានេះមួយអោះទៅកន្លងទៅយូរឆ្នាំខែហើយជួនកាលយើងចេះតែនឹករលឹកយកមកនិយាយយកមកថានាំឲ្យมันសប្បាយចិត្តដូច្នេះអតីតកាលដែលវាកន្លងទៅហើយឲ្យវាកន្លងទៅចោះបើសិនជាយើងធ្វើរឿងมันល្អយើងគិតថានេះຕົកជាមេរៀនសម្រាប់ថ្ងៃក្រោយកុំឲ្យប្រព្រឹត្តធ្វើអញ្ចឹងទៀតហើយបើសិនជាអំពើល្អគឺជាគំរូខ្លួនឯងធ្វើក្តីអ្នកដតីធ្វើក្តីគឺជាគំរូសម្រាប់យើងប្រតិបត្តិប្រចាំថ្ងៃនឹងកាលណាយើងរស់នៅក្នុងអតីតកាលយើងដាក់គុកខ្លួនឯងក្នុងអតីតកាលវាជាប្រការមិនល្អទេមនុស្សម្នាក់ម្នាក់ច្រើនតែ រំលឹករឿងចាស់យកមកនាំមិនសប្បាយចិត្តបើរឿងណាសប្បាយចិត្តរឿងណាដែលនាំកើតបុណ្យកើតកុសលចាំរំលឹកបើរឿងណាដែលមិនសប្បាយចិត្តមិនបាច់រំលឹកទេដូចយើងយករបស់មិនល្អយើងមកដាក់ចូលក្នុងផ្ទះដាក់ចូលក្នុងខួរក្បាលដាក់ចូលក្នុងចិត្តយើងអញ្ចឹងណាអញ្ចឹងវាអត់មានបានប្រយោជន៍អីអំពីរឿងរ៉ាវមិនល្អហ្នឹងទេគណៈទានលើគណៈនេះខ្ញុំគណៈហ្នឹងផ្ដើមប្រមាណប៉ុណ្ណេះហើយយើងចូលដល់ប្រធានបទរបស់យើងដែលយើងត្រូវលើកយកមកសិក្សានៅក្នុងឱកាសនេះប្រមាណចាប់ដើមមកហើយគឺយើងបានលើកយកនៅព្រះថេរគាថាដែលបានសម្ដែងឡើងអំពីគុណប្រយោជន៍អានិសង្ខរបស់សិលបុគ្គលដែលបានរក្សានៅសិលនោះតើវាបានផលបានប្រយោជន៍អំពីការរក្សាសិលយ៉ាងណាខ្លះយើងបានរៀបរាប់បរិយាយមកហោហាយហើយនៅក្នុងតថភាពក្នុងសង្គមបច្ចុប្បន្នផងហើយលើកយកនៅរឿងរ៉ាវពីអតីតកាលមកប្រគេននឹងជម្រាបជូនផងហើយបានលើកយកនៅប្រគេនថាជាហោហាយឥឡូវយើងនឹងបន្តនៅប្រគេនថាក្នុងថេរគាថានឹងបន្តទៀតខ្ញុំបកករណាសូមអាននៅប្រគេនថាដែលមានសម្ដែងដូចតទៅសីលੰសੰពលៈមេវកੰសីលੰបាថយមុតមੰសីលੰសេដ្ឋោអតិវេហោយេនវេតតិសោតិសੰខណាទិន
សៃឡាំងសំពលៈមេវកាំងសំតោសិលជាកញ្ចប់បាយដ៏ប្រសើរកណាទិនបាទទី1ហ្នឹងថាសិលជាកញ្ចប់បាយដ៏ប្រសើរសិលជាស្បៀងដ៏ឧត្តមសិលជាវាហនៈដ៏ប្រសើរសម្រាប់ទៅកាន់ទិសទាំងពួងកណាទិនឥឡូវនេះខ្ញុំបករណាសូមអរតនានិមន្តគុណចាស់ព្រះមហាព្រហ្មជិតតោប្រគេនគុណចាស់ពីបាទខាងដើមសៃឡាំងសំពលៈមេវៈកាំងសៃឡាំងបាថយៈមុតតមង្គណាតើនៅក្នុងនេះលោកមានសេចក្តីពន្យល់សិលជាកញ្ចប់បាយដ៏ប្រសើរសិលជាស្បៀងដ៏ឧត្តមហ្នឹងតើវាមាននៃសេចក្តីបើគ្រាន់តែរក្សាសិលមកថាសិលហ្នឹងជាកញ្ចប់បាយថាសិលហ្នឹងគឺជាស្បៀងគុណចាស់សូមមេត្តាបញ្យលឲ្យខ្ញុំកណាបានយល់ជ្រុតជ្រាបបន្ថែមទៀតព្រមទាំងបងប្អូនប្រជាពុទ្ធបរិស័ទយើងដែលជាអ្នកជ្រះថ្លានៅក្នុងការស្ដាប់ព្រះធម៌បានយល់ចូលចិត្តកាន់តែខ្លាំងក្នុងការរក្សាសិលទាំងនោះសូមរតនានិមន្តសូមនមស្ការក្រថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រថ្វាយបង្គំចំពោះបងគ្រូបាចារ្យកាវត្តសំពើមាសបងគ្រូបាចារ្យការវត្តកុលតឹងព្រះធារានុធារៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីនេះតាមរយៈវិទ្យុវត្តកុលតឹងនិងតាមរយៈបណ្ដាញ Facebook វត្តសពើមាសហើយជាពិសេសផងដែរគឺសូមចម្រើនពរញោមបាសការអុកចន្ទាថ្វាយបង្គំទៀតហើយដោយសារប្រធានបទរបស់យើងនិយាយអំពីសិលបសិលហ្នឹងបញ្ជាក់ថាមានតែសិលហ្នឹងក្នុង2បទដែលត្រូវអាត្មាលើកឡើងមកដើម្បីពិពណ៌នាហ្នឹងគឺចំណុចទី1ថាសិលហ្នឹងជាកញ្ចប់បាយដ៏ប្រសើរគណាសៃឡាំងសំពលៈមេវៈកាំងសៃឡាំងបាថយមុតតមੰងហើយសិលនឹងបញ្ជាក់ថាដំបូងព្រះអង្គលើកឡើងថាសិលនឹងគឺជាកញ្ចប់បាយដ៏ប្រសើរថាកញ្ចប់បាយហ្នឹងបើយើងនិយាយថាកញ្ចប់បាយមិនមែនបាយទេព្រោះកញ្ចប់បាយគឺកញ្ចប់ទេអត់មានបាយទេឧបមាថាដបទឹកសុទ្ធអត់មានទឹកទេមានតែមានតែដបទេមានតែកញ្ចប់តែទេកញ្ចប់តែទេអត់មានបាយនៅនឹងនេះដបទឹកសុទ្ធបើទឹកសុទ្ធមកដបអាហ្នឹងបានថាគណាមានទឹកហ្នឹងមកដបគណាសិលជាកញ្ចប់បាយមានន័យថាសិលហ្នឹងมันសំដៅទៅលើបាយទេចឹងហើយបានជានៅក្នុងអត្ថន័យហ្នឹងលោកបញ្ជាក់ថាសិលជាស្បៀងដ៏ឧត្តមទៀតតែជាស្បៀងដ៏ឧត្តមនេះថាបាយក៏ជាស្បៀងគណាបាទហើយស្អីស្អីទៀតក៏ជាស្បៀងមិនតែបាយតាំងពីអង្គរនឹងស្អីស្អីទាំងអស់ជាស្បៀងហើយចំណុចខាងដើមថាសិលជាកញ្ចប់បាយញាតិញោមស្ដាប់ពាក្យហ្នឹងទៅស្មានថាបាយមកកញ្ចប់បាទប៉ុន្តែបាយមកកញ្ចប់និងកញ្ចប់បាយខុសគ្នាណាដូចយើងនិយាយថាទឹកមកពេញនឹងកៅទឹកពេងទឹកហើយនឹងទឹកមកពេងខ្ញុំវាខុសគ្នាអញ្ចឹងដែរពេងទឹកមិនមែនថាជាពេងសម្រាប់ដាក់ទឹកអ
ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងថាសិលជាកញ្ចប់បាយដ៏ប្រសើរសៃឡង្គសម្បលៈសម្បលៈមេវៈកាំងគឺសិលជាកញ្ចប់បាយដ៏ប្រសើរហើយយើងគិតពីកញ្ចប់បាយការពីអាត្មានៅក្មេងដែលឆ្ងាញ់បំផុតគឺខ្ចប់ផ្លឹកចេកបាទខ្ចប់ផ្លឹកចេកនេះឆ្ងាញ់ណាស់ឆ្ងាញ់ខាងឆ្ងុយខាងកណាគេខ្ចប់ផ្លឹកចេកក៏បានផ្លឹកឈូកក៏បានណាផ្លឹកឈូកហ្នឹងអត់មានទេកណាសាងស្រុកកណាអត់មានទេរួចទៅឥឡូវហ្នឹងតែមានកណាខ្ចប់ផ្លឹកចេកដែរតែមកនៅពេញនេះទេគេប្រើផ្លឹកឈូកកណាបាទអញ្ចឹងវាអាចធ្វើឲ្យបាយនឹងឆ្ងាញ់ដែរបាទប្រហែលថាខ្ចប់ហ្នឹងវាមានដាក់ថងខ្លះដាក់ថងខ្លះដាក់ប្រវិចវិចនឹងកម៉ាអញ្ចឹងណាខ្លះអត់មានអីមានអីដួសបាយដាក់កម៉ាហើយក៏ខ្ចប់ទៅធ្លាប់ធ្លាប់ឃើញដែរដាក់មកប្រវិចស្វាយទៅបាទហ្នឹងហើយដាក់ប្រវិចហ្នឹងវាមានរបស់ខ្ចប់ហ្នឹងច្រើនខ្លះខ្ចប់ហើយហ្នឹងអត់បានបរិភោគគេខ្ចប់ទៅហប់ពេកហ្នឹងដាក់ធុងដាក់អីទៅហ្នឹងប្អូនអស់លីងណាបាទអញ្ចឹងកញ្ចប់បាយហ្នឹងវាមានច្រើនកញ្ចប់ដែរកញ្ចប់ផ្សេងផ្សេងវាអាស្រ័យទៅលើរបស់ដែលខ្ចប់ហ្នឹងដែរបាទរបស់ហ្នឹងល្អឬក៏ថារបស់ហ្នឹងវាផ្ដល់នៅគុណភាពដល់ចំណីអាហារហ្នឹងក៏វានាំអាហារហ្នឹងកាន់តែឆ្ងាញ់ដូចជាស្លឹកចេកដូចស្លឹកឈូកអីចឹងទៅជារបស់ដែលល្អប៉ុន្តែបើទោះបីជារបស់ហ្នឹងល្អប៉ុណ្ណឹងក៏ដោយក៏ប៉ុន្តែនៅតែមិនឈ្នះសិលដោយពុទ្ធព្រះអង្គសម្ដែងថាតែសម្ដៅទៅលើកញ្ចប់បាយហ្នឹងគឺវាមិនមែនត្រឹមតែធ្វើឲ្យបាយនឹងឆ្ងាញ់តែប៉ុណ្ណឹងឯងវាធ្វើឲ្យបាយហ្នឹងมันបាត់បង់ទៅណាគឺរសារបាយហ្នឹងបានល្អរសារនៅចំណីអាហារដែលយើងខ្ចប់ទៅទាំងអស់ហ្នឹងគឺអាចបានល្អមានសុវត្ថិភាពឆ្កែក៏ស៊ីបានខ្លាក៏ស៊ីបានអីចឹងតែមើលក្នុងន័យនេះនេះគឺថាយើងនិយាយពាក្យដូចថាដូចលោកអីចឹងកាលណាបួមកមិនធ្វើអីមិនល្អអញ្ចឹងហើយប៉ះពាល់ដល់ប្រសងតេទៀតហ្នឹងយើងធ្លាប់ប្រើពាក្យថាដូចបោកឆ្នាំងបាយអញ្ចឹងណាហ្នឹងចង់ថាចង់និយាយថាមកពីអីមកពីអ្នកនោះអត់សិលណាអត់សិលទៅដូចបោកឆ្នាំងបាយគេចោលអញ្ចឹងណាអញ្ចឹងគឺហ្នឹងក៏ក្នុងន័យមួយដែលយើងនិយាយភាសាធម្មតាដែរគឺនិយាយពីឆ្នាំងបាយណាមែនបាយថារបស់នោះសម្រាប់ដាក់បាយបាយធ្លាក់មកជាអស់បាយធ្លាក់មកមិនចេះរីងស្ងួតហ្នឹងគឺយើងនិយមថាបោកឆ្នាំងបាយហ្នឹងក៏បបសក់និយាយដូចថាធ្វើអីមួយមិនល្អអញ្ចឹងទៅគេលែងជឿបើអ្នកលក់អ្នកដូរអីចឹងទៅធ្វើអីទៅគេលែងជឿឧបមាថាអ្នកលក់ឧបមាថាអ្នកលក់អាហ្នឹងវាជារឿងត្រឹមត្រូវដែរបើកើតដល់ចំណុចហ្នឹងឧបមាថាអ្នកលក់ដូរលោកដងគាត់លក់រាល់ដងគាត់លក់នោះគាត់ថាលេខ1គឺលេខ1ហ៎ហើយតម្លៃហ្នឹងឧបមាថាត្រឹម1000ខ្មែរអញ្ចឹងទៅគឺលេខ1ហ្នឹងគឺគាត់លក់ត្រឹមត្រូវណាអញ្ចឹងគាត់អត់កុហកណាណារសាសិលកន្លែងហ្នឹងមិនកុហកហ្នឹងគឺវានាំឲ្យឆ្នាំងបាយរបស់គាត់ហ្នឹងណាគឺដំណើរការទៅល្អណាឬថាកញ្ចប់បាយរបស់គាត់ហ្នឹងបានល្អដែរហើយបើសិនបើគាត់លក់ថាលេខ1ផ្នែកគាត់យករបស់លេខ3មកឲ្យលក់តម្លៃដូចគេដែរអាហ្នឹងដូចបោកឆ្នាំងបាយទៅបោកកញ្ចប់បាយចោលហ្នឹងគឺថាបែកអស់គឺវាលែងមានណាមកទិញមកអីទៀតហើយណាអញ្ចឹងដូចជា
ហែកនៅកញ្ចប់បាយខ្លួនឯងដែលរបស់ដែលយើងត្រូវអាស្រ័យហ្នឹងឬក៏ឆ្នាំងបាយហ្នឹងហើយយើងអាចនិយាយតែឆ្នាំងដល់លើដាក់ឆ្នាំងទៀតទៅក៏ថាឆ្នាំងបាយអញ្ចឹងទៅណានេះស្រួលស្ដាប់ផងចំណុចហ្នឹងគឺចំណុចញាតិញោមពុទ្ធបរិស័ទអរគ្នាប្រើហើយធ្វើអីក៏ដោយកាលណាធ្វើវាអត់ពិតអត់ទៀងអត់ត្រង់អញ្ចឹងបានតែម្ដងទេណាបានតែម្ដងអញ្ចឹងដូចជាបោកកញ្ចប់បាយរបស់ខ្លួនឬក៏ថាបោកឆ្នាំងបាយរបស់ខ្លួនដែរអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងមកហ្នឹងថាសល់នឹងឯងជាគ្រឿងតាក់ទាញតាក់ទាញអ្នកដតីហ្នឹងក៏ឲ្យមកចម្រើនកញ្ចប់បាយហ្នឹងក៏កាន់តែច្រើនដែរកញ្ចប់បាយឬក៏ឆ្នាំងបាយហ្នឹងនាំឲ្យជីវភាពនៃការរស់នៅនៃការរស់ស៊ីហ្នឹងកាន់តែបរិបូរហើយជាទីទុកចិត្តក៏នាំឲ្យអ្នកដតីហ្នឹងទុកចិត្តផលិតផលក៏លក់ដាច់ច្រើនអបលក់ទឹកខ្មុំគេថាតែនឹងលក់គឺដឹងថាប្រកាសអានឹងរសាសិលមកគឺទឹកខ្មុំដាក់ដាច់ហើយឆ្នាំងបាយនឹងរីកលូតលាស់ទៅហើយបើថាអត់ទេរងកច្រកឆ្នាំងបានទេដល់ទំនុកចិត្តដល់អតិថិជនបាទហើយពិសេសទឹកខ្មុំនឹងសពថ្ងៃនេះញាតិញោមយកទឹកខ្មុំមកប្រគេនអាត្មាចង់ខ្លាយជាអ្នកជំនាញទៅលើការប្រាស់ទឹកខ្មុំរងឯងក៏បើកហាត់មើលពីក្រៅនឹងដឹងបានពាក់កដាលហាត់នោះដឹងបានបើចូល 70% ភ្លក់បន្តិចទៀតដឹងមកនឹងមកថ្ងៃណាត្រូវការតែងទឹកខ្មុំអីទៅពឹងពាក់លើលោកម្ចាស់ហ្នឹងព្រោះឆាន់ទឹកខ្មុំវាច្រើនឆ្នាំបើឆាន់ទឹកខ្មុំច្រើនឆ្នាំឈឺក្កែហ្នឹងឆាន់តែទឹកខ្មុំហ្នឹងហើយគេតែងមកតែបរិសុទ្ធជាងកាលអត់បរិសុទ្ធមកដែរគាត់តែមកដល់ដឹងមកមកដល់គាត់កលែងមើលអញ្ចេះមើលទៅសង្ស័យណាសង្ស័យបើកហាត់មើលដាក់ការសង្ស័យហ្នឹងបើកហាត់មើលទៅដឹងថាអត់មានជាតិខ្មុំអីទេនេះក៏ឃើញថាញាតិញោមគាត់យកមកប្រគេនយើងគាត់តតបានហាត់ទេថាញោមទៅខ្ញុំអត់បលសុទ្ធទេគាត់ថាឯងកណាតេញមកហើយគេថាឡើងថ្លៃផងឥឡូវពោះស្គរឡើងថ្លៃពោះស្គរឡើងថ្លៃស្គរសមានឡើងថ្លៃណាលោកម្ចាស់អ្នកលួននឹងថាទិញតែខ្មុំខ្ញុំទៅមកមួយលីត្រតែ70,000នេះបើណាឥឡូវលក់70,000ជាងព្រោះស្គរឡើងថ្លៃក៏ឡើងថ្លៃអានឹងគឺបច្ចៈទៅលើអត់មានសិលអត់មានគុណធម៌ថ្នាក់សិលហ្នឹងគឺធ្វើឲ្យដូចបោកកញ្ចប់បាយរបស់ខ្លួនឬក៏ដូចបោកឆ្នាំងបាយរបស់ខ្លួនអញ្ចឹងគឺធ្វើឲ្យมันអាចចម្រើនទៅបាននេះមុខរបរអាជីវកម្មការងារបរិភោគហូបចុកហ្នឹងគឺมันបានលូតលាស់ចម្រើនទេបានតែម្សាទេតែញមកញាតិញោមតែញមកហ្នឹងសួរទៅកលាស់លីតហ្នឹងគាត់ថា30,000ហើយថ្ងៃមុនមកសួររាឌីគុណសតឯងសតថាអត់សតទេញោមអញ្ចឹងកណាដោកន្លែងយកមកប្រគេនទៅព្រោះយកមកក្រោយនេះគឺសតបើប៉ុន្តែអត់បានឆាន់ទេយកមកត្រាំសមរបាត់ទៅអត់បានឆាន់នេះគ្រាន់តែបច្ចៈពពន់ទៅនឹងរឿងថាសិលជាកញ្ចប់បាយរបស់ប្រសើរហ្នឹងគឺថាអ្នកដតីហ្នឹងផ្ដល់នៅសេចក្តីទុកចិត្តឲ្យក៏ពពន់ជាមួយគ្នានឹងការលក់ដូរហ្នឹងសម្រាប់អ្នកលក់ដូរសម្រាប់អ្នកធ្វើការឯងក៏ដូចគ្នាដែរធ្វើការឯក៏ដោយបើសិនជាជាងសំណង់ហើយបើស្ការសាងសង់ហ្នឹងទៅវាមិនបានល្អស៊ីខ្សាច់ស៊ីសំងអីចឹងទៅក៏បានម្ដងនឹងដែរណាហើយបើថាប្រើឲ្យធ្វើអីទៀតរត់ជិះម៉ូតូឌុបណាយើងជិះទៅកោយើងកោណាណាប៉ុណ្ណេះទៅថាប៉ុណ្ណោះអញ្ចឹងទៅក៏បានតែម្ដងអញ្ចឹងដែរណាហើយបើថាធ្វើអីទៀតក៏ដែរឲ្យតែថាមិនពិតមិនត្រឹមត្រូវហ្នឹងគឺ
បានម្សាម្សាទេឆ្នាំងបាយនឹងប្រកាសជាស្ងួតសាំងបាយនឹងស្ងួតហើយអត់មានកដាក់ទៀតទេហើយកញ្ចប់បាយនឹងក៏លែងមានបាយដាក់ដែរណាកញ្ចប់បាយនឹងវាអត់មានបាយដាក់ទៀតទេអញ្ចឹងស្មារនឹងលែងមានន័យតទៅទៀតហើយនេះផ្នែកពាក្យថាសិលហ្នឹងគឺជាកញ្ចប់បាយដ៏ប្រសើរបាទហើយចំណុចទី2នៅក្នុងបាទគេថាទី2សៃឡាំងបាថៃមុតតមាំងគឺសិលហ្នឹងគឺស្បៀងដរដំណាជាស្បៀងអាហារហ្នឹងសម្រាប់របស់បរិភោគម្ដងហើយដររបស់បរិភោគកាលណាជាស្បៀងគឺសម្ដៅលើរបស់ផ្សេងផ្សេងដែលសម្រាប់បរិភោគនឹងប្រើប្រាស់ដល់ប្រសើរដល់ប្រសើរយ៉ាងម៉េចថាបើយើងគិតអំពីអាហារអាហាររបស់យើងបរិភោគយើងគិតថាអាហារបរិភោគវាឆ្ងាញ់ហើយបើសម្លការីអ្នកខ្លះចូលចិត្តសម្លការីក៏ការីទៅអ្នកខ្លះចូលចិត្តអីអីសារមាន់មិនទេនោះបើនំទៅអ្នកខ្លះចូលចិត្តស្អីឆ្នាំងភ្លើងត្រីងៀតត្រីឆ្អើត្រីអាំងបើខុសខុសគ្នាតាមការចូលចិត្តក៏ប៉ុន្តែដល់សិលនេះនៅពេលណាដែលបុគ្គលចូលចិត្តសិលនឹងហើយគឺបានន័យថាបុគ្គលហ្នឹងមិនមែនត្រឹមតែបរិភោគហ្នឹងត្រឹមតែឲ្យបាត់ឃ្លានតាមកាពះប៉ុណ្ណឹងទេពីព្រោះឃ្លានវាមិនមែនឃ្លានតែតាមកាពះទេតាមពុទ្ធសាសនាហ្នឹងវាឃ្លានតាមភ្នែកហើយវាឃ្លានតាមត្រចៀកវាឃ្លានតាមច្រមុះណាច្រមុះហ្នឹងក៏ឃ្លានដែរត្រូវការហិតក្លិនដែរហើយវាឃ្លានតាមដាតហ្នឹងមួយទៅហើយវាឃ្លានតាមកាយហ្នឹងក៏ឃ្លានដែរអញ្ចឹងនៅពេលដែលយើងបានសិលហ្នឹងឈ្មោះថាយើងឲ្យការបរិភោគអាហារតាមរយៈអាយតនៈទាំង6ហ្នឹងគឺបរិភោគអាហារដែលអត់មានគីមីបើអាហារដែលត្រឹមត្រូវគឺស្បៀងដល់ប្រសើរហ្នឹងមានន័យថាបរិភោគហើយមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពដល់រាងកាយរបស់យើងទេបើនិយាយអំពីសុខភាពរាងកាយច្រមុះភ្នែកអីអញ្ចឹងទៅគឺសង្រួមល្អណាស់បាទអ្នកដែលមិនសង្រួមនឹងភ្នែកហ្នឹងក៏មិនបានល្អហើយវានាំឲ្យអន្តរាយផ្សេងផ្សេងអញ្ចឹងព្រះបានដូចជាស្បៀងព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងដូចជាស្បៀងនេះគឺព្រះអង្គចង់លើកឡើងបញ្ជាក់ថាវានាំឲ្យប្រសើរជាងអាហារផ្សេងផ្សេងដែលយើងបរិភោគតាមផ្លូវកាយហ្នឹងមានន័យថាអាហារដែលបរិភោគតាមផ្លូវកាយហ្នឹងវាបានប៉ុណ្ណឹងហើយវាអស់ទៅប្រែដល់សិលនេះអត់ទេបរិភោគហើយវានាំឲ្យញ៉ាំងអត្តភាពនោះវាមិនមែនវាលែងឲ្យទាំងធ្លាក់ទៅក្នុងទីទាបទៀតបងខ្ពង់ខ្ពស់បានប្រហែលថាយើងបរិភោគអាហារអញ្ចឹងទៅបើថាយើងកម្មករនៅតែកម្មករអញ្ចឹងទៅហើយអាចថាมันមានសិលអញ្ចឹងទៅគឺអាចថាมันមានតម្លៃទេទោះបីជាយើងមានជីវភាពនឹងខ្ពង់ខ្ពស់មានលុយមានកាក់អីក៏ដោយប្រែដល់រសារសិលឡើងមកស្បៀងគឺសិលស្បៀងគឺកុសលធនៈសិលហ្នឹងគឺធ្វើឲ្យយើងបានខ្ពង់ខ្ពស់ទៀតមានសិលណាវាអាហារហ្នឹងបរិភោគទៅខ្ពង់ខ្ពស់ខ្ពង់ខ្ពស់ហ្មងខ្ពង់ខ្ពស់ថាជាមនុស្សល្អជាមនុស្សសុចរិតជាមនុស្សមានធម៌ជាមនុស្សមានគុណធម៌ហើយបើថាស្លាប់ទៅអាហ្នឹងក៏មិនឲ្យធ្លាក់ទៅនរកដែរបាទអាហារគឺពោលគឺសិលហ្នឹងស្បៀងសិលហ្នឹងគឺឲ្យមានន័យថាជួយយើងនឹងមិនមែនតែក្នុងពេលរស់នឹងទេស្លាប់ទៅក៏ជួយទៀតជួយនឹងជួយមិនឲ្យធ្លាក់នរកជួយមិនឲ្យធ្លាក់នៅក្នុងអបាយភូមិជួយរហូតទៅដល់បានសម្រេចនៅពោធិញ្ញាណទៀតដោយសារតែបរិភោគអាហារពោលគឺសិលដែលជាស្បៀងនឹងឯង
ស្បៀងដល់ប្រសាហ្នឹងមានស្បៀងនោះវាពិសេសជាងស្បៀងទាំងអស់ដែលមាននៅក្នុងលោកហ្នឹងអាហារបរិភោគធម្មតាហ្នឹងត្រីងៀតត្រីឆ្អើរត្រីខអីហ្នឹងគឺថាវាពិសេសជាងនឹងទៅទៀតគឺបរិភោគហើយធ្វើឲ្យមនុស្សក៏មនុស្សល្អមនុស្សក៏ត្រាំត្រូវណាហើយក៏នៅពេលដែលស្លាប់ទៅទៀតក៏នាំឲ្យដំណើរល្អទៀតខ្ពងពោះតាំងវិរុសនៅរហូតដល់ស្លាប់ទៅក៏នៅតែនាំឲ្យទៅការដំណើរខ្ពងពោះទៀតដូច្នេះហើយទៅឈ្មោះថាជាស្បៀងដ៏ប្រសើរបាទនេះអាត្មាលើកឡើងប៉ុណ្ណេះបាទហើយគាត់ថាសំគួរដល់ពេលវេលាបាទនឹងមានមួយអង្គទៀតនឹងចូលរួមបន្ថែមបាទគណៈទានសូមអរប្រគុណចំពោះការចូលរួមរបស់ព្រះមហាព្រហ្មចិត្តតោគុណចាស់បានបញ្យលយ៉ាងពិរោះក្បោះក្បាយនៅក្នុងបាទប្រកាសថាដែលមាននៃសិក្ដីថាសិលគឺជាកញ្ចប់បាយគណៈទានសិលគឺជាកញ្ចប់បាយដ៏ប្រសើរគុណថាថាគុណចាស់បជាអីថាកញ្ចប់មិនមែនបាយទេកញ្ចប់គឺរបស់ណាដែលសម្រាប់ដាក់បាយឥឡូវគេលែងប្រើស្លឹកឈូកស្លឹកចេកគុណចាស់គេប្រើប្រអប់ស្នោគេប្រើស្បោងផ្លាស្ទិកគណៈគុណចាស់មានថេរដឹកការមិនថាបើខ្ចប់ស្លឹកចេកឆ្ងាញ់ស្លឹកចេកឆ្ងាញ់ជាងស្លឹកឈូកហើយដូចអនាម័យជាងគុណចាស់ស្រួលជូតធ្វើសម្អាតជាងគណៈមកនៅភ្នំពេញមុនដំបូងឆ្នាំ80អីប្រហែលជា80 81 80បានមកហ្នឹងយើងនៅចាយ5កាក់2កាក់អីគាត់ចាហើយចូលចិត្តទៅទានក្តាមប្រៃបាយមកចប់5កាក់ក្តាមប្រៃមួយមកហ្នឹង5កាក់អីទៀតអីចឹងមករួចមកពេលហើយអូបាយខ្ចប់ផ្លឹកជូកឈូកហ្នឹងឆ្ងាញ់ណាមកចាំរោស្លាព្រារោអីហ៎ប៉ុន្តែបើតកតងនឹងអនាម័យអានឹងយើងវានេះដែរបើសិនជាអ្នកដែលយកមកប្រើប្រាស់ហ្នឹងมันបានសម្អាតហើយបានស្អាតល្អស្រួលបុលទេក៏អាចថាប៉ះពាល់សុខភាពប៉ុន្តែឥឡូវនេះអាគេប្រើថាអនាម័យហ្នឹងក៏มันប្រកាសថាអនាម័យដែរកូនចាដូចថងដូចប្រអប់ជ័រអីដាក់របស់ក្តៅក្តៅអាហ្នឹងអាគីមីហ្នឹងចេញត្រឡប់មកវិញប៉ះពាល់សុខភាពហ្នឹងក៏កាន់តែធ្ងន់ទៀតខ្ញុំកណាឆ្លៀតឱកាសនេះចង់សំណូមពរទៅដល់បងប្អូនស្ត្រីយើងកូនក្មួយក៏បងប្អូនកូនក្មួយដែលជាចៅចៅដែលជាស្ត្រីដែលជាអ្នកមានកិច្ចមានតួនាទីជាអ្នកទៅផ្សារទិញម្ហូបទិញអីអីហ្នឹងជាអ្នកធ្វើម្ហូបអាហារសម្រាប់គ្រួសារហ្នឹងគឺដោយច្រើនស្ត្រីហ្នឹងហើយខ្ញុំចង់សំណូមពរថាធ្វើម៉េចបងប្អូនស្ត្រីយើងនឹងទៅផ្សារយួរកំប្រងទៅលំចាស់កន្ត្រកដាក់ម្ហូបគួរតែយួរទៅពីព្រោះថារបស់ណាដែលយើងអត់អាចមិនបាច់ច្រកស្បោងមិនចាស់ដូចជាបន្លែស្អីផ្សេងផ្សេងអីចឹងយើងដាក់នៅក្នុងកន្ត្រកទៅស្ពៃក៏ដោយត្រប់ក៏ដោយស្អីឯណាដែលថាបើយើងដាក់ដាក់ទៅត្រីហើយនឹងសាច់ទៅកាត់បន្ថយស្បោងកណាដើម្បីកាត់បន្ថយការប្រើប្រាស់ស្បោងផ្លាស្ទិកនេះដែលវាធ្វើឲ្យខូចដល់បរិស្ថានរាប់រយឆ្នាំប្រសិនបើបោះទៅលើផែនដីហ្នឹងគឺរយឆ្នាំឯណោះហើយស្រុកខ្មែរយើងហ្នឹងកំពុងតែពោពះអាប្រអប់បាយនេះហងៃហ្នឹងអាប្រអប់ជាប់ហងៃហ្នឹងកូនចាស់អាប្រអប់ជាប់អាស្នោហ្នឹងសម្រាមដែលក្មេងជួយហ្នឹងកណាកណាហ្នឹងឯងអូទឹកនោមខោទឹកនោមហ្នឹងខ្ញុំកណាធ្លាប់បានឮកូននាងហ្នឹងគេទៅធ្វើគេទៅទៅណា
កាលណាទៅម៉ាឡេអីហ្នឹងតេតើនឹងការប៉ះពាល់សុខភាពបន្តពូជទៀតកូនចាស់កាលណាប្រើប្រាស់ជាប់ណាវាហប់កាលណាកាលណាប្រើប្រាស់ជាប់អាកតូបនឹងកាលណាប្រើប្រាស់ជាប់នឹងធ្វើឲ្យប៉ះពាល់ការបន្តពូជរបស់ទារកទៀតអញ្ចឹងកូនក្មួយស្រីស្រីរាល់ថ្ងៃហ្នឹងកុំខ្ជិលពេកហ្នឹងព្រោះអាកតូបកណាត់យើងខ្លះទៅព្រោះអានឹងទៀតវាអត់ល្អហប់គ្នាជន្កាលធ្វើឲ្យក្តៅវាទៅជារលាកពងអីក៏មានដែរកូនចាស់ណាដូច្នេះយើងគិតគូរបើស្រឡាញ់កូនយើងប្រើប្រាស់តែពេលណាចេញដើរឬក៏ពេលយប់អីទៅខែលុកខ្ជិលក្រខ្ជិលអីកូនចាស់ហើយតែ24ម៉ោងហើយលេងឃើញតែនៅ24ម៉ោងហ្នឹងវាវល់អត់ស្រួលទេអញ្ចឹងយើងត្រូវគិតគូរដល់ចំណុចនឹងដែរហើយម្យ៉ាងវាចុះអាដូចថាថាវិការផងវាបង្កើនអាសម្រាមដែរកណាកណាទៅនោះច្រើនផងអញ្ចឹងមិនថាចាំកូនថ្មីឡើយអស់លុយច្រើនណាកូនចាស់បាទទាំងពាន់ទាំងពាន់គ្រាន់តែឆ្លងទលេហើយប្រដាប់ប្រដាសម្ភារៈប្រើប្រាស់ហ្នឹងអូយើងនិយាយទៅថាងតាមអីសម័យអ៊ំឯងពីដើមហ្នឹងកតូបកូនខ្ញុំកណាហ្នឹងនិយាយពីមុនតិចចាស់អើកូនមួយនឹងប្រើហើយដូចថាយើងប្រើតែ2 3ខែអីចឹងទៅគួរឲ្យស្អាតបាត់ទុកប្រើកូនមួយទៀតកូនចាស់អត់មានកវាត់ចោលទេណាព្រោះវានៅយើងបោកទុកឲ្យស្អាតទៅប្រើបានកូនមួយទៀតនឹងគេប្រើបែបស្រីគ្រប់លក្ខអឺហ៎មិនគ្រប់លក្ខអីទៅលោកចាស់មិនគាត់ថាលោកចាស់មានធរៈចឹងតែឃើញទៅដល់រឿងវាយើងទៀតកូនចាស់ខ្ញុំគណថាមិនថាម៉េចទេហ្នឹងវាសម័យកាលចឹងមិនគាត់ថានឹកឃើញថាគេប្រើឲ្យកវាត់ចោលប្រើកវាត់ចោលទាំងដូចនាងកជើធ្លុះប្រពន្ធនៃសំពៅអូនចាកណាប្រពន្ធនៃសំពៅប្រពន្ធក្រោយនៃសំពៅហ្នឹងហាយអាផ្ទាំងកណាត់ទាំងកៃហ្នឹងដាក់ឲ្យកូនហើយក្វាត់ចោលទៅលើសមុទ្រទៅលើដីអីចឹងទៅជូតលិមួកកូនកណាឃើញចិនដល់ឃើញកណាថាតើថាជួក្មេងៗថាអឺសិតតើដូចប្រពន្ធនៃសំពៅក្រោយនេះចឹងនាងក៏ជឿធ្លុះនោះអឺព្រើកវត្តចោលព្រើកវត្តចោលមិនសំទោសហើយមិនចង់ថាអីចឹងហើយបើយើងពិចារណាទៅដល់ចំណុចហ្នឹងព្រោះថាអ្វីផ្សេងទៀតដែលថាយើងគិតថាវាផ្ដល់ប្រយោជន៍ប៉ុន្តែវាប៉ះពាល់ដែរមែនចាប៉ះពាល់វាស្រួលដែរប៉ុន្តែវាធ្វើឲ្យលំបាកដែរកណាវិទ្យាសាស្ត្ររីចម្រើនហ្នឹងมันប្រកាសថាផ្ដល់ផលល្អឲ្យយើងគ្រប់ត្រឹមត្រូវបាន 100% ហើយវាផ្ដល់ផលតបស្នងមកវិញនៅផលវិបាកដូចជាច្រើនដូចជាការតបតែងកែលម្អអីអីហ្នឹងកូនចៅស្រីស្រីហ្នឹងអាចថែទាំរូបរាងសម្ផស្សកាយហ្នឹងលមមមមតាមធម្មជាតិខ្លះទៅកុំកែខ្លាំងពេកកែខ្លាំងពេកឃើញតែគ្រោះថ្នាក់អញ្ចឹងអារឿងគេផលិតជាតិផ្លាស្ទិកអីយកមកប្រើហ្នឹងដូចជាអាត្មាក៏ធ្លាប់អង្គុយគិតសង្កត់យ៉ាងដែរថាជួបបើអ្នកវិទ្យាសាស្ត្រមើលឃើញគុណវិបត្តិរបស់វាហើយមកក៏ត្រូវនៅផលិតមកទៀតឧទាហរណ៍ថាដូចជាយើងនេះដូចរងថ្ងៃហ្នឹងដូចថាអ្នកណាដែលទិញកន្ទាវទិញកន្ទាវទិញស្អីយកមកប្រគេនអញ្ចឹងគេណាអញ្ចឹងវាមានអាកន្ទាវវាមានអាសាច់កន្ទាវវាមានអាទឹកនោះវាទឹកស៊ុបហ្នឹងគេណាហើយដល់យកមកថងអូម្ដងគ្រាន់តែប្រគេនប្រសងមួយអង្គថងនឹង4 5បាត់ហើយនឹងគណាណែដល់ពេលអញ្ចឹងវាមានអាទឹកចលក់នឹងក៏មានថងគណាដល់សອບគ្រប់អញ្ចឹងទៅប្រើអញ្ចឹងទៅយើងសម័យគិតទៅវិញថាប្រសិនបើកុំចេញអាផ្លាស្ទិកនឹងមកគ
មនុស្សច្បាស់ជាប្រើស្អីផ្សេងពីនឹងកណាចុះពីដើមយើងប្រើស្រាក់តើលោកម្ចាស់យើងកណាប្រើស្រាក់ប្រើស្រាក់អញ្ចឹងបានចេះចង់សំណុំពរថាធ្វើម៉េចបងប្អូនយើងដែលទៅទិញមកចាំមកហូបអាហារឆ្អិនស្រាប់ហ្នឹងកូនចាស់យកស្រាក់ទៅយកយកស្រុកខ្ញុំកណាហាក់កតោយកអាកតោយកអាស្រាក់ហ្នឹងទៅកតោក៏ស្គាល់ស្រាក់ក៏ស្គាល់ស្រាក់ក៏ហៅកតោកតោហៅដែរកតោដែរកណាកតោស្រាក់នេះយើងហាងពងចាមហ្នឹងអញ្ចឹងឯងកណាកតោស្រាក់ហ្នឹងយួរទៅពីព្រោះថាដើម្បីការពារសុខភាពខ្លួនយើងផ្ទាល់ហ្នឹងហើយកុំខ្ជិលហើយទៅផ្សារហ្នឹងក៏អញ្ចឹងដែរយួរកំយួរកន្ត្រកយួរកំប្រោងហ្នឹងទៅអាត្មាចង់ជម្រាបញាតិញោមដោយត្រង់តែម្ដងថាកាលណាបើទិញកន្ទាវមកដាក់ថង់ទឹកស៊ុបដាក់ថង់កន្ទាវដាក់ថង់ហ្នឹងណាកាលណាអាត្មាអត់ចង់អត់ចង់ឆាន់ហ្មងអត់ចង់ឆាន់ទេកូនចាស់អត់ចង់ឆាន់បើម្យ៉ាងទៅឃើញថាវាប៉ះពាល់សុខភាពហើយម្យ៉ាងទៅឃើញថាគ្រាន់តែប្រសង់មួយអង្គផងណាកាលណាពង្រាយថង់ឡើងកលាស់ធំសម្រាប់បាត់ហើយហ្នឹងយើងគិតអញ្ចឹងទៅបើយកទៅបោះវាពង្រាយបើយកទៅដុតគ្រោះថ្នាក់ខ្លាំងទៀតកូនចាស់អាជាន់ហ្នឹងកាន់អានេះអាបំភាយអាផ្សែងទៅក្នុងលំហហ្នឹងអាហ្នឹងគ្រោះថ្នាក់កាន់តែខ្លាំងទៀតកណាអញ្ចឹងបន្តថាឥឡូវនេះពីកម្មវិធីស្ត្រីនឹងចំណេះដឹងចង់ផ្ដល់នៅបទពិសោធន៍ខ្លះខ្លះហើយនឹងសំណុំពរថាធ្វើម៉េចយើងយកចិត្តទុកដាក់នៅក្នុងបញ្ហាហ្នឹងពីព្រោះថាបញ្ហាសាធារណៈបញ្ហាទូទៅបញ្ហាបរិស្ថានបញ្ហាអ្វីៗនោះជារឿងយើងទាំងអស់គ្នាកណាអត់មានទៅរឿងឋានៈដឹកនាំរដ្ឋាភិបាល4 10រូប100រូប1000រូបហ្នឹងឯងរឿងយើងទាំងអស់គ្នាទាំង14 15លានអ្នកហ្នឹងដូច្នេះដើម្បីឲ្យបរិស្ថានហ្នឹងបានល្អបានប្រសើរប្រទេសជាតិមានការអភិវឌ្ឍជឿនលឿនប្រទេសជាតិនឹងមើលមកជាទីគួររីករាយដែលបរទេសគេចូលមកហ្នឹងគឺសំខាន់ជាងគេទី1ហ្នឹងគឺស្រឡឹងមកថាប្រទេសយើងមានអនាម័យស្អាតល្អទេហើយម្យ៉ាងទៀតដើម្បីកាត់បន្ថយផ្លាស្ទិកហ្នឹងគឺយើងគួរតែច្នៃប្រើវាឲ្យបានច្រើនដងគណាគណាទៀតផ្លាស្ទិក1ថង់1បើយើងប្រើស្អីទិញស្អីមកពីផ្សារហើយកុំមូបោះចោលមូបោះចោលគឺថង់ណាដែលអាចបត់ទុកបានអីស្រួលមួយយើងបត់ទុកប្រើច្រើនដងកណាកណាដើម្បីជាការកាត់បន្ថយការពង្រាយបរិស្ថានកណាកណាខ្ញុំកណាខ្ញុំកណាទៅផ្សារយកយកកន្ត្រកទៅនឹងយូរឆ្នាំហ្មងតាំងពីនៅផ្សារចាស់ចេះតែយួរកូនកន្ត្រកទូចមកគេថាគេថាបានកូនកន្ត្រកទូចល្អហ្មងថាអ្នកលក់នឹងជិនកាច្រកអីវ៉ាន់ឲ្យ2ជាន់ណាកូនចាស់ខ្ញុំគណនាថាយកតែមួយឯងស្បោខ្ញុំយកតែមួយឯងអត់យក2មិនបាច់ដាក់2ឯងខ្ញុំទេថ្ងៃណាដែលខ្ញុំគណនាទៅណាអត់បានចេញពីផ្ទះទៅមិនមែនតម្រង់ទៅផ្សារទៅកន្លែងផ្សេងហើយមកវិញត្រូវចូលផ្សារត្រូវយួរដាក់ស្បោហ្នឹងកូនចាស់មិនមែនថាខ្លួនឯងអ្នកនិយាយនឹងឈប់សោះអត់ទេប៉ុន្តែបានកាត់បន្ថយបានបង្រៀនខ្លួនឯងឲ្យធ្វើម៉េចយកចិត្តទុកដាក់នៅក្នុងចំណុចដាក់ល្អៗតូចៗហ្នឹងដែលយើងអត់បានគិតដល់កូនចាកណាដូចនៅរាជព្រះអង្គសូហ៊ានដែលនិមន្តទៅនៅប្រទេសថៃអញ្ចឹងលោកមកវិញលោកសូម្បីតែបោះសំរាមចោលជាផ្លាស្ទិកហ្នឹងមុននឹងបោះក្នុងធុងសំរាមលោកបត់សិនកណាបត់សៀតវាឲ្យស្អាតអញ្ចឹងទៅដើម្បីទី1យើងកាត់បន្ថយកុំឲ្យវាឆាប់ពេញធុងសំរាមហ្នឹងកណាហើយទី2កុំឲ្យវាហោះហើរអីអញ្ចឹងណាសំរាមហ្នឹងអត់ទេទម្លាប់ល្អកូនចាស់ចឹងអ្វីដែលថាបន្តិចហ្នឹងបើយើងគិតទៅថានៅសាលារៀនมันមានបង្រៀនយើងទេគេណាក្នុងមហាវិទ្យាល័យនៅក្នុងអនុវិទ្យាល័យនៅក្នុងអីហ្នឹងដូចថា
អត់ថារឿងល្អិតល្អិតនេះយើងត្រូវសិក្សាអំពីសង្គមផ្ទាល់បាទហើយម្យ៉ាងទៀតនៅក្នុងប្រទេសដែលគេជឿនលឿនហ្នឹងភាគច្រើនគឺគេបានបង្រៀនក្មេងៗហ្នឹងឲ្យមានផ្នត់គំនិតស្អាតចឹងពីក្មេងទៅហើយយើងដល់ពេលបណ្ដោយអត់មានការអប់រំផ្នែកហ្នឹងសោះរហូតដល់ចាស់ចំណាណាក៏ដោយគឺថាអត់បានខ្វល់រឿងបោះសម្រាមហ្នឹងទេជាឧទាហរណ៍ជាក់ស្ដែងដែលអាត្មាថ្ងៃដែលត្រឡប់មកពីសរិនហ្នឹងជីពីក្រោយជីឡានពីក្រោយឡានមួយមុខណាដល់ពេលអញ្ចឹងឃើញគេអើតតាមកញ្ចក់ឡានមកគេយកទឹកសុទ្ធហ្នឹងមកលុបមុខណាមកលុបមុខដែលអាត្មាថាចាំមើលគាត់បោះចាំមើលគាត់បោះទឹកហ្នឹងគាត់បោះដបទឹកហ្នឹងដល់ពេលថាផុតបើលុបមុខពីចាំលុបក្រៅឡានទៀតក្រៅឡានតាមទៀតឡានហ្នឹងណាបើអាហ្នឹងថាទឹកវាមិនអីណាបើដល់ពេលថាអញ្ចឹងទៅអាត្មាថាចាំមើលគាត់បោះដបហ្នឹងមកដល់ពេលថាផុតពីមាត់ភ្លាមបោះព្រួចតាមពួកឡានហ្នឹងមកណាបានថាបបាក់សុកយើងហ្នឹងនឹងយកអត់យល់ការអីសោះហ្មងណាដូចថាយើងគួរតែបង្ហាត់បង្រៀនគ្នាឲ្យមានផ្នត់គំនិតមួយថាប្រសិនបើយើងបោះនៅលើឡាននឹងសិនហើយទោះបីអវ័យក៏ដោយគឺតាមផ្លូវគឺអត់មានវត្តមានយើងទៅសម្អាតទេអត់មានវត្តមានយើងទៅបោះទេគណាអញ្ចឹងបើយើងមិនបានទៅបោះទេយើងគួរតែកុំបោះសុំកុំស្ដាប់សុំកុំខាណាកុំពង្រាយបរិស្ថាននឹងអីអញ្ចឹងដល់ពេលអញ្ចឹងជាធម្មតាដូចអាត្មាកន្លងមកទៅជាមួយញាតិញោមអាត្មាបានបង្រៀនញាតិញោមកន្លែងហ្នឹងច្រើនគណាគាត់យកដូចថាទៅដល់កន្លែងណាមួយហ្នឹងគាត់ឡានឈប់ហ្នឹងគាត់យកអាដបទឹកសុទ្ធអីទៅបោះព្រុសអាត្មាថាអត់ទេយកចូលក្នុងឡានវិញឡានយើងមានអ្នកសម្អាតប៉ុន្តែកន្លែងបរិស្ថាននេះទាំងអស់នេះអត់មានអ្នកសម្អាតទេថ្ងៃមុនតែអូយលោកម្ចាស់គាត់ស្អាតមែនលោកម្ចាស់គាត់ពុំមានមនុស្សដូចលោកម្ចាស់អញ្ចឹងប្រទេសជាតិរីចម្រើនអឺល្អហើយមានដូចអាត្មាអញ្ចឹងដែរថ្ងៃមុនខ្ញុំគណាឃើញលោកម្ចាស់ទៅរើសត្រឡប់មកវិញបាទរើសត្រឡប់មកវិញមកទុកក្នុងឡានវិញទុកក្នុងឡានវិញបាទឡានក៏មានធំសម្រាមដែរក្នុងឡានក៏គូមានដែរអឺឡានតូចតូចជួនកាលអត់មានយើងច្រកថងហ្នឹងទៅទៅក្នុងឡានក៏យកចោលហើយគាត់សាឡានគាត់ក៏ទុកឲ្យក្រិចទៅអីគាត់ហើយបើសិនជាយើងគិតថានេះយើងពេលតែទៅកន្លែងណាដែលមានធំសម្រាមយើងយួរចិត្តទៅដាក់ធំសម្រាមទៅវាបើអាហ្នឹងក៏ជាផ្នែកមួយនៃសិលដែរកណាបាទដោយថាយើងនិយាយហាក់ដូចជាបែកប្រធានបទបន្តិចប៉ុន្តែវាជានៅក្នុងសិលហ្នឹងណានៅក្នុងវិន័យហ្នឹងច្បាប់សិលហ្នឹងគឺជាច្បាប់គឺជាវិន័យហ្នឹងឯងកណាវាយវែងឆ្ងាយទៅបន្តិចប៉ុន្តែមិនវែងឆ្ងាយអីទៅដល់ណាវាតេតើនឹងកញ្ចប់បាយនេះតើនឹងចំណេះដឹងកណាតេតើនឹងចំណេះដឹងហ្នឹងគឺថាយើងគប្បីយកចិត្តទុកដាក់នៅក្នុងចំណុចហ្នឹងដោយខ្ញុំកណាប្រគេនឹងជម្រាបជូនអញ្ចឹងថាប្រទេសជាតិមួយដែលមានការរីកចម្រើនយើងទៅសើប្រទេសគេកូនចាស់អូប្រទេសគេស្អាតល្អមានអនាម័យដល់ទៅស្រុកគេអត់ហ៊ានបោះចោលប្រទេសដែរកូនចាស់អាត្មានិយាយមួយម៉ាត់ទៀតចុះកាលដែលបងនួនជីមនៅញូហ្សេឡង់ណាណាគាត់បានឃើញនៅក្នុង Facebook កាលអ៊ំទូកណាឃើញគ្នាយើងហ្នឹងបោះសម្រាប់ទម្លាក់ទៅក្នុងទន្លេកណាកណាបងនុនជីមនៅញូហ្សេឡង់គាត់ថាបោះអញ្ចឹងដូចយើងលាត់កន្ទេលពូករបស់យើងដែលដេកហ្នឹងហើយបោះសម្រាប់ចូលក្រោមពូកហ្នឹងអញ្ចឹងបើបោះអញ្ចឹងកណាព្រោះទឹកទន្លេហ្នឹងគឺទឹកយើងផឹកកណាទឹកទន្លេហ្នឹងគឺកន្លែងយើងនៅកណាវាផ្ដល់ជីវិតផ្ដល់សុខភាពឲ្យយើងប៉ុណ្ណាបើយើងបោះសម្រាប់បញ្ចូលក្នុងទន្លេហ្នឹងអាហ្នឹងដូចយើងលាត់ព្រំយើងលាត់ពូកយើងហើយបោះសម្រាប់ចូលអញ្ចឹងកណាបានន័យថាយើងគឺអត់យល់ពីការបោះសម្រាមទេគណាបាទ
គណៈគណៈអបគុណឥឡូវនេះពេលវេលាក៏ច្រើនដែរហើយខ្ញុំគណៈនឹងសូមបន្តទៅបាទគេថាទី2ទៀតនៅបាទទី3ណាក្នុងមួយគេថាហ្នឹងគឺមាន4គេថាឥឡូវយើងព្រះមហាព្រហ្មចិត្តតោបាន4បាទបានបញ្យលទ្រុសទ្រុសខ្លះហើយតាកតេងនឹងសិលជាកញ្ចប់បាយដល់ប្រសើរសិលជាស្បៀងដល់ដំគុណចាស់បានបន្ថែមហើយយើងក៏បែកចេញតែបន្តិចប៉ុន្តែបែកអត់បែកទៅណាឆ្ងាយតាកតេងនឹងចំណេះដឹងទូទៅដែលយើងត្រូវដឹងដែលយើងត្រូវយល់ដែលយើងត្រូវចេះពីព្រោះអន្តិន្តិហ្នឹងមើលរំលងគុណចាស់មើលរំលងជាទូទៅនឹងដល់ច្រើនមើលរំលងឥឡូវនេះយើងចូលដល់បាទនៃពាក្យថាបាទទី3ណាសៃឡាំងសេដ្ឋោអតិវិហោយេនវិតិតិសោតិសាំងណាទៀតសិលជាវិហណៈដ៏ប្រសើរអីគេទៅវិហណៈនឹងគុណចាស់សម្រាប់ទៅកាន់ទិសទាំងពួងណាវិហណៈនឹងគុណចាស់ជួយពយលផងនឹងអត់ដឹងថាស្អីក៏ថាបានដែរគាត់ចាស់ជាទូទៅដោយច្រើនអ្នកដែលមិនបានស្ដាប់ធម៌ស្ដាប់អីហ្នឹងអត់យល់ទេគណៈសូមអរគុណអរគុណញោមពនៅក្នុងបទបាទនៃពាក្យថាបាទទី3ដែលថាសៃឡាំងសិទ្ធោអតិវិហោយេនវិតិតិសោតិសាំងបានន័យថាសិលហ្នឹងគឺជាវាហណៈដ៏ប្រសើរសម្រាប់ជូនដំណើរយើងទៅគ្រប់ទិសទីអញ្ចឹងវាហណៈហ្នឹងយើងធ្លាប់ប្រើពាក្យថាពាហណៈគណៈវៈជិពៈផ្លាស់វៈជិពៈផ្លាស់វោជិពោគណៈអញ្ចឹងវាទៅជាពាហណៈអញ្ចឹងសត្វពាហណៈគឺជាសត្វចិញ្ចឹមដែលយើងចិញ្ចឹមហើយក្រាន់នឹងបានជាយានជំនិះក៏បានក្រាន់បានធ្វើជាសត្វដែលយើងប្រើក៏បានបើប្រើថាពាហណៈភិកច្រើនស្គាល់ចាស់បណ្ដោពាហណៈបែបមិនសូវស្គាល់គណៈនៅបល័យគណៈសត្វអីជាសត្វពាហណៈណាពាហណៈនឹងដូចជាយើងឧទាហរណ៍ខ្លះខ្លះដូចជាគោក្របីសេះអីចឹងណាណាហ្នឹងគឺពាហណៈប៉ុន្តែសត្វដទៃទៀតជាសត្វដែលយើងចិញ្ចឹមហ្នឹងក៏ជាពាហណៈហើយប៉ុន្តែក្នុងទីនេះយើងសំដៅទៅលើសត្វដែលបានខ្លាយជាសត្វដែលយើងប្រើដូចជាគោយើងលាគោយើងចិញ្ចឹមមកយើងអាចជីកក៏បានអាចដឹករស់ភួរក៏បានសេះក៏អញ្ចឹងដំរីបើដំរីអីហ្នឹងយកទុកគ្រឿងធ្ងន់អីជីអូតលោកចាស់អូតទៀតនៅប្រទេសនៅសមុទ្រសាហារ៉ាគណៈវាខ្សែសាហារ៉ាអីហ្នឹងគណៈគឺជីអូតដល់ពេលមានភ្ជុះលោកខ្សាច់ហ្នឹងមកដល់ពួនគាត់ពួននឹងអូតហ្នឹងពួនអូតអូតហ្នឹងគេដឹងវិធីដេកអីបដៅខ្យល់ផ្ដួងរូបទីងអញ្ចឹងអាចពួននឹងអូតនឹងយកអូតនឹងជាត្រៃសរណគមបាទអញ្ចឹងយើងនិយាយពីសិលហ្នឹងគឺជាពាហណៈយើងធ្លាប់ជីសត្វអីផ្សេងជាពាហណៈក្តីឬថាមានយានជំនិះផ្សេងដូចជាសម័យបច្ចុប្បន្នមានឡានមានម៉ូតូមានកង់មានយន្តហោះមានកប៉ាល់ទូកអីជាដើមទាំងទៅតែជាពាហណៈហ្នឹងដែលថាអាចជួនដំណើរអស់លោកអ្នកបានទៅដល់ទីណាសម្រាប់តាមដោយបំណងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងឃើញថារឿងសុវត្ថិភាព 100% គឺមិនអាចមានទេណាតែថាយានជំនិះដែលយើងជិះរាល់ថ្ងៃហ្នឹងណាគណៈមកយើងជិះសត្វក៏យ៉ាងអាត្មាធ្លាប់ពីក្មេងជិះគោជិះគោលើខ្នងគោជិះគោមេជប៉ាហ្នឹងដល់ពេលខ្នងវាធាត់ឡើងដាងញោមដល់ពេលមានម្នាក់នោះគេនៅពីមុខនោះគេវាយកូនមេជប៉ាហ្នឹងគណៈឆ្វាច់ទៅអានេះ
ការពារកូនវាអញ្ចឹងឆក់ទៅវឹបឆក់វឹបទៅដូចយើងអាយុប្រហែលជា9ឆ្នាំជាង10ឆ្នាំអីហ្នឹងប្រហែល10ឆ្នាំក្ដុកក្ដុកទៅលមៀលចូលបលាយនឹងត្រឡប់តាប់ទីនឹងប្រហែលត្រឡប់ខ្លាក្រោកឡើងទីងទាំងទីងទាំងនិយាយថាសឹងមើងណាខ្លាណាបាទតែថាវាភ័ន្ធភាំងតកិច្ចក្បាលផងអីផងអញ្ចឹងអាហ្នឹងបានន័យថាការជីកសត្វពាហនៈហ្នឹងគឺវាមិនសូវមានសុវត្ថិភាពទៅហើយការជីកយានជំនិះដូចជាឡានដូចជាអីសប្តាហ៍ថ្ងៃនេះរថយន្តហ្នឹងគឺវាមានប្រទេសនឹងគ្រោះថ្នាក់ធ្វើត្បិតតែវាស្រួលមែនធ្វើត្បិតតែវាមានសុវត្ថិភាពការពារក្តៅការពារភ្លៀងអីបានក៏អញ្ចឹងមែនហើយក៏ប៉ុន្តែវានៅតែជួបប្រទេសនៅគ្រោះថ្នាក់ដោយចៃដន្យណានេះមួយការជីកយន្តហោះវាលឿនណាវាលឿនទៅកន្លែងឆ្ងាយបានមិនសិនតិចហើយឆ្លងពីទ្វីបមួយទៅទ្វីបមួយបានប៉ុន្តែក៏ធ្លាប់ឮព័ត៌មានថាធ្លាក់យន្តហោះបាត់អីស្ងាត់រហូតដល់ឥឡូវអីហ្នឹងក៏មានដែរនេះប្រហែលឆ្នាំហ្នឹងចានៅជើងម៉ាឡេហ្នឹងដូច3ឆ្នាំ4ឆ្នាំហើយ3ឆ្នាំហ្នឹងអី370ស្អីបាត់អស់ទាំងមនុស្សបាត់អស់ទាំងយន្តហោះអញ្ចឹងយើងសួរថាតើប្រសើរទេដែល300ប្រហែលនេះ70បើប្រសើរទេដែលថាជីកពីអាណត្តិទាំងអស់ហ្នឹងជីកយានទាំងអស់ហ្នឹងទៅវាជួបប្រទេសនឹងគ្រោះថ្នាក់ឯហ្នឹងគឺថាមិនប្រសើរទេអញ្ចឹងដែលលោករាប់ថាជាសៃឡាំងសេថោណាវាវយៈវាហោណាអញ្ចឹងសៃឡាំងសេថោអតិវាហោអតិវាហោបសៃឡាំងសេថោអតិលោកថាអតិទៀតណាណាអតិហ្នឹងបានន័យថាក្រៃលែងក្រៃលែងណាគឺថាជាវាហនៈជាយានជំនិះដ៏ក្រៃលែងរបស់យើងហើយសេថោប្រសើរត្រង់ថាម៉េចយើងអាចនិយាយមួយផ្នែកទៀតថាកាលណាយើងជីកត្រឹមឡានយើងជីកត្រឹមយន្តហោះវាមិនអាចជូនយើងទៅកាន់ឋានសួគ៌បានទេប៉ុន្តែបើយើងមានយានជំនិះគឺសិលហ្នឹងគឺជីកទៅកាន់ឋានសួគ៌បានបាទជីកទៅកាន់ឋានសួគ៌បានអត់ចេះគ្រោះថ្នាក់ណាហើយអត់មានគ្រោះថ្នាក់អីបន្តិចសោះកាលពីសម័យដែលព្រះពុណ្ណៈដែលចេញពីព្រះសម្មាសម្ពុទ្ធពីឥណ្ឌាមកហើយធ្វើដំណើរទៅកាន់សុណាវរន្តជនបទហ្នឹងព្រះពុណ្ណៈហ្នឹងលោកបានទៅចាំវស្សានៅសុណាវរន្តជនបទហ្នឹងមួយវស្សាហើយក៏លោកបានសម្រេចជាព្រះអរហន្តក្រោយមកលោកក៏បានញ៉ាំងអ្នកស្រុកសុណាវរន្តហ្នឹងឲ្យបានស្ថិតនៅក្នុងសទ្ធាសិលស្ដាប់ធម៌អីជាដើមក្នុងហ្នឹងមានប្អូនរបស់លោកហើយនឹងអ្នកភូមិរបស់លោកទៅសមាទានសិលហើយថ្វាយទានហើយចេញដំណើរទៅធ្វើជំនួញជីសំពៅគ្នាច្រើនរយនាក់ដល់ទៅហ្នឹងមិនដឹងថាដំណើរទៅខាងណាទេបើធម្មតាអ្នកជំនួញជាទៅមិនដឹងថាទិសដៅទៅណាទៅណីដល់ពេលទៅដល់កោះមួយជួបនឹងច័ន្ទក្រហមថាកោះហ្នឹងអូសបោច័ន្ទក្រហមដែរអញ្ចឹងយើងមិនតែឃើញនៅដើមច័ន្ទក្រហមហ្នឹងឃើញតែក្នុងគំនូអេចុះទៅមិនទៅភូមិអត់បានមិនទៅដល់ទេទៅដល់សនាប្រជាជនរបស់ហ្នឹងប៉ិនតែឃើញគេគូដាក់ដើមឈើអត់ទេគឺប្រាប់នៅកន្លែងទៅហ្នឹងមានដើមគេថានេះច័ន្ទក្រហមច័ន្ទអីគេប្រាប់តែគាត់មានពីណាណែនាំប្រាប់ដែរអត់មានអ្នកណែនាំសនាប្រជាជនរបស់ហ្នឹងទៅដល់ហ្នឹងគេធ្វើផ្លូវទៅឃើញតែដូចថាដើមច័ន្ទហ្នឹងច្រើនគាត់ចាស់ក្បែរបូជនីឋានអីចឹងទៅថ្វាយអង្គមហ្នឹងគេប្រាប់ថានេះដើមច័ន្ទក្រហមច័ន្ទអីបាទអញ្ចឹងចាំទៅលើក្រោយទៅមុខណាដល់ពេលនិយាយពីរឿងថាប្អូនរបស់ព្រះពុណ្ណៈហ្នឹងក៏ជាអ្នកបានសមាទានសិលហើយ
រួមទាំងអ្នកភូមិទាំងអស់ហ្នឹងមុននឹងទៅហ្នឹងក៏បានសមាទានសិលសមាទានសិលហើយថ្វាយទៀននេះហើយក៏ថ្វាយបង្គំលាលោកម្ចាស់បងហ្នឹងទៅថាពេលធ្វើដំណើរទៅណាមកណាបើមានភ័យអីនឹកដល់អាត្មាទៅលោកថាអញ្ចឹងនឹកដល់អាត្មាទៅស្រាប់តែទៅដល់ច័ន្ទទៅដល់កោះមួយដែលជួបនឹងច័ន្ទក្រហមចំការសិទ្ធិប្រីឈើច័ន្ទក្រហមនឹងទាំងអស់ហើយនឹកឃើញថាអ្នកជំនួយគេថាបើយើងទៅជំនួយឯណាផ្សេងដូចជាយូបើយើងកាប់ច័ន្ទនឹងហ្នឹងមកទៅវាសិទ្ធិរបស់មានតម្លៃរបស់មានតម្លៃគាត់នឹកឃើញនាំគ្នាកាប់ច័ន្ទក្រហមនឹងកាប់ដាក់សំពៅកាប់ដាក់សំពៅដល់ពួកអមនុស្សគាត់ថាចាំមើលវាកាប់ហើយចាំមើលវាបញ្ជូនដាក់ក្នុងសំពៅហើយចាំសម្រាប់វាចោលទៅហ្មងព្រោះអត់ចង់ឲ្យវាស្លាប់រាយសាកសពនៅលើកោះហ្នឹងទេស្អុយលើកោះទៅអាមនុស្សហ្នឹងគិតយ៉ាងនេះស្អុយនេះណាណាស្អុយណាគាត់ស្អុយដែរគិតបរិស្ថានណាគេគិតបរិស្ថានដែរណាសំបីតាអាមនុស្សគិតបរិស្ថានអីយើងរាល់ថ្ងៃណាអត់គិតបាទដល់ពេលអញ្ចឹងទៅស្រាប់តែសំពៅចាប់ផ្ដើមចេញពីខាងកោះហ្នឹងមកគេណាចាប់ដើមមេឃខ្មៅមកហ្មងអមនុស្សបណ្ដាលឲ្យមេឃខ្មៅអែមកស្របតែលិចចេញអមនុស្សដែលមៀតធំធំមុខកំមីងកំមាំងដូចយក្សាអញ្ចឹងណាចឹងណាចេញមកពីលើអាកាសមកញោមប្រព្រងប្រព្រឹត្តមកដល់ពេលអញ្ចឹងអ្នកនៅក្នុងសំពៅហ្នឹងភ័យភ័យរត់ចុះរត់ឡើងវារៀបតែលិចផងអីផងហ្នឹងទៅស្រាប់តែប្អូនព្រះប៉ុណ្ណាហ្នឹងក៏លើកដៃស្ពះនឹកដល់លោកម្ចាស់បងលោកម្ចាស់បងក្រនឹកឃើញថាលោកម្ចាស់បងអើយអញ្ចឹងទៅឧទាហរណ៍លើកដៃស្ពះអញ្ចឹងទៅព្រះប៉ុណ្ណាមកដល់បាត់ហើយនៅលើអាកាសហ្នឹងអុយធម្មតារិទ្ធរបស់ព្រះអរហន្តហ្នឹងគឺគ្រប់សង្កត់រិទ្ធរបស់អមនុស្សគ្រប់សង្កត់រិទ្ធរបស់ទេវតាប្អិនពព្រំអីទាំងអស់គឺអត់ដល់រិទ្ធរបស់ព្រះអរហន្តទេដល់អញ្ចឹងទៅព្រោះពួកអមនុស្សហ្នឹងថយចេញទៅមកថយចេញទៅហើយលោកក៏ចុះមកលើសំពៅហ្នឹងលោកសួរថាចង់ទៅណាអ្នកទាំងអស់គ្នាក៏បានឆ្លើយថាចង់ទៅផ្ទះវិញខ្លាចចង់ទៅផ្ទះវិញហើយអញ្ចឹងគ្រាន់តែចង់ទៅផ្ទះវិញអញ្ចឹងមកសបកទៀតមកដល់ដល់ផ្ទះដល់ស្រុកដីលាដៃដៃបត់នេះដល់ស្រុកភូមិហើយក៏នាំគ្នាទៅអួតប្រាប់អ្នកផ្ទះសំបែងហ្នឹងថាវិសតែងប់ពួកយើងទាំងអស់គ្នាហ្នឹងកុំតបានលោកម្ចាស់និមន្តទៅជួយកុំអីហ្នឹងងប់បាត់ហើយដល់អញ្ចឹងថ្ងៃក្រោយមកគេប្រជុំគ្នារើអាចារ្យក្រហមហ្នឹងប្រកេនលោកប្រមាណភាគរយអីចឹងទៅលោកថាអាត្មាមិនត្រូវការទេអញ្ចឹងទៅគេក៏យករបស់ហ្នឹងទៅធ្វើជាគ្រឿងសំណងអីប្រកេនលោកដូចជាធ្វើប្រគុណកុដខ្ញុំចាំណាដូចធ្វើសំណងពេលលោកចឹងទៅនេះយើងចង់លើកំពីសិលដែលអាចហៅព្រះអរហន្តហ្នឹងទៅជួយបានសិលហ្នឹងណាយើងថាมันប្រើព្រះអរហន្តទេព្រោះគាត់ថាក្នុងសាច់រឿងហ្នឹងគឺដោយសារតែគាត់មានសិលទេបើគាត់នឹកដល់ព្រះអរហន្តអាចរួចផុតពីសេចក្តីទុក្ខបានហើយម្យ៉ាងទៀតវាហនៈដ៏ប្រសើររបស់គាត់ហ្នឹងគឺដូចជាថាណែតលើទឹកអីហ្នឹងបានគឺដោយអាស្រ័យរបស់គាត់ដែលមានទានមានសិលជាសម្បត្តិដ៏ល្អនៅក្នុងខ្លួនគាត់មានបុណ្យជួយត្រួតត្រងដែរបុណ្យជួយដូចព្រះចក្របាលដោយសិលហ្នឹងដែរគាត់ធ្វើឲ្យសកទេវរាជមកនាំទៅអាហ្នឹងគេហៅថាជីវអណៈលឿនណាជីវអណៈលឿនមកផ្លែតដល់វត្តជេតពុនណានេះគឺសរុបមកថាការជីកនៅវាហណៈគឺសិលនេះ
គឺជាវាហណៈដែលមានល្បឿនលឿនតែមិនចេះគ្រោះថ្នាក់ហើយក៏ជាវាហណៈដ៏ប្រសើរដែលអាចញ៉ាំងបុគ្គលនឹងអាចជិះនៅវាហណៈគឺសិលនឹងបានទៅកាន់ឋានសួគ៌បានដល់ទីរំលត់ទឹករំលត់ទុកគឺព្រះនិព្វានទៀតផងបងកណាទៀនកណាទៀនអេលឿនដល់មួយម៉ោងនេះកូនចាស់កំពុងប្រុសមួយលោកម្ចាស់កណាទៀនសូមអរគុណព្រះមហាចិយបណ្ឌិតោបានបញ្ញុលនៅក្នុងបាទនៃប្រកាសថាទី3និងទី4សិលជាកញ្ចប់អាសិលជាវាហណៈដ៏ប្រសើរសម្រាប់ទៅកាន់ទិសទាំងពួងព្រះមហាព្រហ្មជិតតោពីខាងដើមក៏បានបញ្ជាក់ហើយថាអាចឲ្យយើងទៅកាន់ឋានសួគ៌នឹងឲ្យកូនចាស់បញ្ជាក់បន្ថែមទៀតថាប្រយោជន៍សម្រាប់បច្ចុប្បន្នហ្នឹងគឺបានយ៉ាងបច្ចុប្បន្នហៅថាទិដ្ឋធម្មកថាប្រយោជន៍បានទទួលទំនុកចិត្តអំពីអ្នកដតីបើអ្នករោស៊ីគេដឹងតែទុកចិត្តណាមកអូទៅទិញនៅផ្ទះកន្លែងគាត់គាត់អត់កុហកអីថ្លៃថោកលក់ស្អីក៏ដោយតែគេថាមិនអញ្ចឹងគេថាមិនអញ្ចឹងហើយតែគាត់ថាមិនអញ្ចឹងហើយជាការសាងទំនុកចិត្តគេណាសាងទំនុកចិត្តអញ្ចឹងជាកញ្ចប់បាយគឺជាស្បៀងដែលយើងបរិភពមិនចេះអស់ហើយបងចាស់អត់ចេះអស់ហើយអញ្ចឹងគប3អ្នកនេះខ្ញុំកណាស្ដាប់ទៅដូចជាឆ្លាបងចាស់ជាឆ្លាត្រង់ថាបានទោះបីថាយើងសមាធិកាន់យកនឹងវាមិនមែនថាមិនដាច់មិនធ្លុះខ្លាំងបងចាស់ប៉ុន្តែសប្បាយចិត្តដោយសារថាសិលនេះគឺជាកញ្ចប់បាយដ៏ប្រសើរសិលគឺជាវាហណៈដែលនាំយើងទៅកាន់ទិសទាំងពួងមិនតែទិសលើដីណាបងចាស់តែដល់ណាហើយថាសម្បរាយកថាប្រយោជន៍ណាប្រយោជន៍នៅលោកខាងមុខនោះថែមទៀតមិនមែនថាប្រយោជន៍បច្ចុប្បន្នទេហើយទៅកាន់ឋានសធូឋានសួគ៌ហើយវាជាឧបការៈដើម្បីបានសម្រេចនៅធរជនពោះបានដល់ព្រះនិព្វានថែមទៀតកណាទៀតឥឡូវនេះអស់ពេលវេលាហើយទេណាសូមខន្តីភ័យទោសពីបងប្អូនប្រជាពុទ្ធបរិស័ទដែលបានតាមដានស្ដាប់ប្រសិនបើមានការលើកលោះខ្វះខាតដោយប្រការណាសូមមេត្តាខន្តីអភ័យទោសនិងសូមថ្លែងអំណរគុណគុណចាស់ទាំងពីរព្រះអង្គថ្លែងអំណរគុណដល់សាមណជនគ្រប់រូបសូមអនុមោទនានៅចំណែកបននេះហើយសូមបានសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខកំបីអខានណាហើយសូមក្រាបថ្វាយបង្គំលាសូមជម្រាបលា